យើងទៅមិនធងវាអត់ពេកទេបងគាត់ក៏ប្រឆោតបងគាត់ប្រឆោតគាត់វាយលើទៅគាត់ទៀះមកមកល្មមតែអ្នកមើលគាត់ថាខ្លាំងពុតគាត់ទៀះយកលើគាត់យកកាប់ជាងក្រមឲ្យធ្ងន់ពុតវារឿងមកល្មមដែរបងហើយបន្ទាប់មកគ្រឿងគាត់ព្យាយាមគាត់ជើងក្រមយើងយ៉ាងមិនដែរពេលហ្នឹងចង់ទៅមកសានសាឬក៏វាអត់អីទេនេះឈឺដែរបងឈឺតែត្រង់បានបងបាទបន្ទាប់មកគឺយើងពាក្យច្រើនលើនេះយើងស្គាល់ថាចង្គង់ហោះចង្គង់អីហ្នឹងដោយសារតែយើងខ្លាំងគាត់ឬក៏មិនដែរយើងឃើញដាច់គាត់ធ្លាក់អីណាមួយគាត់យើងទៀបជាយើងអញ្ចឹងធ្វើឲ្យយើងស្រួលហោះបងអាហោះហ្នឹងដល់បចំពេញដឹងសន្លប់បងចំពេញនៅទៅប្រឡំបាទបើអីធ្គាមមកវិញហោះយកធ្គាមណាស់តែវាអត់ដល់វាយើងនៅឆ្ងាយគាត់ដែរលើនេះឃើញនឹងយើងយកតាហ្វាមកធ្វើជាវាយភាកដោយសារតែគាត់ខ្លាចគាត់កែងគាត់បត់មកលឿនពេកឬក៏យ៉ាងម៉េចនិយាយទៅកែងគាត់បងប្រយ័ត្នកែងគាត់ព្រោះកែងគាត់លឿនស្បប់ស្បប់បងអញ្ចឹងហ្នឹងបាទលើនេះយើងយ៉ាងម៉េចដែរយើងការការភាពរបស់យើងមិនដែរមិនធ្វើឲ្យប្រហែលដូចមុនទេឬក៏យើងក៏ព្យាយាមមិនដែរលើនេះលើកនេះគ្រូខ្ញុំអរគុណជាពិសេសអរគុណដល់លោកគ្រូតិកីគាត់ប្រហាត់រៀនអាបាច់គាត់ឆាកកវ៉ៃមកឆាកមកអោនតអោនត្រូវបងអញ្ចឹងគាត់ប្រហាត់ឲ្យឆាកឆាកចេះចឹងហ្នឹងគាត់មកផ្ទាល់គាត់មកប្រាប់ផ្ទាល់បងបាទហើយនៅពេលដែលលោកគ្រូគាត់ធ្វើអីអីយើងចូលចាប់ហ្នឹងខ្ញុំអានោះពេលហ្នឹងមិនដែរយើងទៅនៅទៅព្យាយាមនៅពេលដែលគាត់ចូលទៅគាត់យើងចូលចាប់យកហ្មងពេលដែលមានឱកាសព្រោះយើងពីជ្រុញយើងវាយពីចោលយើងទៅគេចូលពីគាត់ហ្នឹងបាទអៅហ្នឹងយុទ្ធសាស្ត្រហ្នឹងយើងវាយជង្គង់គ្រូថាវាយជង្គង់ហើយចាប់ជាប់ហ្មងមកវាយកែងហ្មងបាទលើកនេះយើងគិតថាការឈ្នះរបស់យើងកំពុងថាដោយសារតែការទូចាប់ឬក៏ពតចេញបានច្រើនទេជាយុទ្ធសាស្ត្ររបស់គ្រូខ្ញុំគ្រូរីគីដែលគាត់តែងតែប្រហាត់ឲ្យទាត់ហើយចាប់ទាត់ហើយចាប់ទាត់ហើយចាប់មកប្រយោជន៍ដល់ប្រយោជន៍គាត់បត់កែងខ្ញុំបងបាទអញ្ចឹងសម្រាប់ការគួរគាត់លក្រោយគាត់នឹងខាន់ទៅធ្វើបានល្អជាងនេះដូចជាការប្រពន្ធទៀតលក្រោយនេះខ្ញុំបើចិនទៅជប់មួយគាត់នឹងធ្វើឲ្យល្អជាងនេះឲ្យខ្លាំងជាងនេះបងyou
ឲ្យមានរៀនលើតម្លៃខ្លួនសម្រាប់កីឡាករបាទការបានតែឧបត្ថម្ភជា